អ្នកទាំងគ្នាមានគិតថាចង់ធ្វើនំខេកឲ្យខ្លួនឯងឬមួយក៏ធ្វើឲ្យមនុស្សជាទីស្រឡាញ់យើងអត់ប៉ុន្តែយើងអត់មានជាមួយនឹងម៉ាស៊ីនដុតនំទេអញ្ចឹងថ្ងៃនេះដែរមានមកបង្ហាញអ្នកទាំងគ្នាអំពីរបៀបធ្វើដែលមិនបាច់ប្រើជាមួយនឹងម៉ាស៊ីនដុតនំទេហើយជាដំបូងនឹងដែរគឺខ្ញុំត្រូវការវ៉ៃជាមួយនឹងគ្រីមជាមុនសិនយើងវ៉ៃគ្រីមឲ្យឡើងបែបហ្នឹងមកហើយខ្ញុំមកចង់ធ្វើនំពណ៌កាឈូកអញ្ចឹងហើយខ្ញុំត្រូវការដាក់ពណ៌ក្រហមចូលបន្តិចណាដើម្បីឲ្យគ្រីមមិនយើងឡើងពណ៌កាឈូកពេលដែលយើងវាយប៉ុណ្ណឹងរួចរាល់ហើយបងប្អូនយកដាក់ទូទឹកកកសិនទៅហើយយើងមកលាយជាមួយនឹងសាច់ម្សៅម្ដងខ្ញុំប្រើជាមួយនឹងម្សៅមីចំនួន8ស្លាបព្រាបាយពងមាន់មួយក្រប់និងស្ករសចំនួន2ស្លាបព្រាបាយហើយអំបិលបន្តិចនៅបងប្អូនហើយដាក់ជាមួយនឹងទឹកដោះគោស្រស់ចំនួន 200ml ហើយបងប្អូនដាក់ជាមួយនឹង baking powder មួយស្លាបព្រាបាយផងណាហើយយើងដាក់ជាមួយនឹងពណ៌ចូលមកពណ៌នឹងដែរបងប្អូនចូលបានពណ៌អីយើងដាក់ពណ៌នឹងទៅហើយយើងទុកម្សៅយើងអត់បានប្រហែលជា20អត់10នាទីទៅបានហើយបងប្អូនដូចចាំបងប្អូនយកវាមកចាក់មកពេលដែលបងប្អូនចាក់បងប្អូនធ្វើការបើកភ្លើងល្មមល្មមបានហើយក៏បើកខ្លាំងពេកប្រយ័ត្ននំរៀងខ្លោចណាហើយពេលដែលចាក់ឃើញវាឡើងពពុះពពុះបងប្អូនធ្វើការត្រឡប់វាមកណាយពេលដែលយើងចាក់នំរបស់យើងរួចរាល់ហើយបងប្អូនដល់គ្នាទុកនំយើងឲ្យត្រជាក់សិនណាចាំយើងយកវាមកដីកោហើយនឹងគ្រីមនឹងដែរគឺយើងបានដាក់ទូទឹកកកអញ្ចឹងហើយវារៀងកកអន្តិញឲ្យបងប្អូនពេលដែលយើងទុកនំរបស់យើងបានត្រជាក់ហើយបងប្អូនយកវាមកតារៀបយើងតបតែងវាទៅតាមចំណងចំណូលចិត្តទៅបងប្អូនហើយខ្ញុំមកធ្វើការជាបាច់គ្រីមរួចហើយខ្ញុំដាក់នំបន្តបន្តពីលើអញ្ចឹងបងប្អូនតែបងប្អូនចង់រៀបមិនតាមចំណងចំណូលចិត្តទៅណាហើយយើងបន្តបន្តវាទៅតអស់សាច់នំរបស់យើងណាហើយខ្ញុំមកធ្វើការជាបាច់រូបដូចផ្កាអញ្ចឹងបងប្អូនដល់គ្នាបងប្អូនត្រូវមានជាមួយនឹងប្រដាប់ច្បាច់គ្រីមយើងអញ្ចឹងມັນច្បាច់មកចេញផ្កាល្អតែបងប្អូនអត់មានទេអាចដេកវាតាមចំណងចំណូលចិត្តណាហើយពេលដែលយើងដេកវារួចរាល់អស់ហើយប៉ណ្ណឹងគឺបានហើយបងប្អូនដល់គ្នាអត់សូវស្អាតទេដោយសារខ្ញុំអត់សូវប៉ុនបកែខាងតារៀបវាបងប្អូនដល់គ្នាហើយយើងធ្វើការដាក់អន្ទូទឹកកកសិនក៏បានឬមួយក៏បងប្អូនដល់គ្នាចង់យកវាទៅញ៉ាំភ្លាមភ្លាមក៏បានដែរបងប្អូនហើយអាហ្នឹងគឺយើងបានដាក់អន្ទូទឹកកកប្រហែលជា1ម៉ោងដែរបងប្អូនដល់គ្នាពេលយកមកកាត់ញ៉ាំទៅគឺសាច់នំវាត្រជាក់ត្រជាក់ឆ្ងាញ់ណាស់បងប្អូនហើយបងប្អូនបើចង់ធ្វើគួរតែសាកធ្វើអញ្ចឹងបានណា